โฮยแคมโบเดียประดังการที่ปีองค์ปฐมประดังมกดอยสราเบียกัมพูชีสราเบียจีดโมตนะพิบจีดมันก็ชิมวันนี้สัตว์ชั้นที่ปีเป็นมาดองจะเมื่อก็มีสำเร็จดอกพิเศษแบบนั้นตื่นก็อายมาดอยแวะดูปลาอยู่ดิฉันนี้ขยมบ้านมุลีจัตราอายุมาภัยมวยชั้นมาเป็นที่กรองพนมเป็งขยมบ้านมีอารมณ์สบายจะได้รีบจิตคลั่งแต่บ้านมาดองแวะนี้รอทั้งไงนี้คือขยมรุนได้ชิมวยปงมาได้ให้ขยมโรซีติดตัวตามออนไลน์ให้ขยมโรทาบิกาเด็กคนไอ้หนุ่มไปพบคนในการศึกษาให้นั่งที่วิทยาลัยประจำไงเราบอกขยมพวกการประลองกระทาพอลล่ะทำยาวอีกครั้งแบบจัตราการประลองกับไวส์แคมเบอร์เดียขยมกระทาการประลองนี่พอลทำยาวมันย่ำเฉินจีบแท้คือไอ้ช่วยจีบเพียบรู้ซาขยมการตัดสินจิมมอนขยมช่วยจัดตามปีโต้ในการศิลปะให้ខ្ញុំឃើញកម្មវិធីនេះគឺជាឱកាសមួយសម្រាប់ខ្ញុំអាចបញ្ចេញសមត្ថភាពពួកការចូលរួមប្រកួតការប្រឡងក្នុងកម្មវិធី The Voice Cambodia នេះជាការសម្រេចចិត្តដោយផ្ទាល់បងឬមួយក៏មានអ្នកជំរុញបន្ថែមក៏ពិតខ្ញុំ 30% បងប៉ុន្តែអ្នកជំរុញគឺ 70% នៅក្នុង Facebook ទាំងគូសាទាំងអីអូមានអ្នកលើ Facebook ហ្នឹងគាត់ជំរុញលើកទៀតទៀតច្រើននៅក្នុង Facebook ហ្មងសម្រាប់ក្តីសង្ឃឹមគឺខ្ញុំមាន 50% ទេប៉ុន្តែខ្ញុំនឹងព្យាយាមធ្វើមិនបន្ទន់ឲ្យពួកគាត់ចុចមកលើខ្ញុំហើយដែរឃើញចត្រាច្រៀងហ៎ចិនដែរបាទដែរឡើងជាងព្រោះព្រោះបាទហើយសង្ឃឹមថាគាត់អាចតទៅមុខបានណាសង្ឃឹមចំពោះម៉ាក់ប៉ារបស់ចត្រាវិញមានដឹងរឿងអត់ព្រោះអត់ឃើញគាត់មកគាត់ដឹងរឿងបងចូលរួមដឹងតែបងតែគាត់រវល់ការងារចាគាត់អត់មានចន្ទោសអីហ៎អត់ចន្ទោសហ៎បងស្របមកអរគុណច្រើនដែលលើកទឹកចិត្តខាងជួយគាំទ្រចូលផងច្រើនណាការតាំងចិត្តរបស់ខ្ញុំគឺធ្វើមិនព្យាយាមហើយនឹងធ្វើឲ្យបានល្អហើយនឹងព្យាយាមឲ្យក្លាហានអេដាក់ហើយមួយสุมลีស្រីចោលមកបងក្នុងបេះដូងត្រូវលង់ដោយទឹកនេត្រាអូនទៅភ្នំពេញចោលស្រែចំការមិនកំណត់វេលាអូនវិលមកវិញទីព្រះស្រំផ្ដំអូនមុនក្លៀតទៅចាំណាពើភ្នំពេញពេញដោយល្បិចស្នេហ៍ភ្លើងពណ៌ឆើឆាយពើពលព្រួលប្រែគុំយកភ្នែកមើលគេបងវ៉ែបេះដូងខ្លួនឯងអ្នកស្រែព្រឺតែជឿអ្នកស្រែដូចនេះប្រានពុំញៀនគុំអោយមានគេប្រឡែងពលទាំងពូគុំអោយប៉ះដៃប្រុសសេងសុំបីមរាមដៃអូនអើយទៀងមកបេងដុំគ្មាននាងសេក្រំចំបែងដួងចិត្តមិនប្រែក្រឡាំងភ្នំពេញស្រុកស្រែឆ្ងាយគ្នាខ្លាំងណាស់តែមិនអាចដូរផ្លាំងបេះដូងយើងបានសួស្តីអូនសួស្តីបងចិត្រាជួយដែរអូនចិត្រាបងចិត្រាឆ្នាំនេះអាយុប្រហែលហើយ
21បង21ឆ្នាំអូសំឡេង21ឆ្នាំស្ដាប់ទៅចង់និយាយថានេះចូលលក្ខណៈដូចថាសំឡេងខ្លាំងជាងអាយុណាប៉ុន្តែអត់ទៅអីទេល្អគឺថាមានការសម្រួលបានល្អមែនតើប៉ុន្តែយ៉ាងណាក៏ដោយបងអូននឹងមានចំណុចខ្វះខាតបន្តិចបន្តួចដូច្នេះបងជឿជាក់ថាអូននឹងព្យាយាមបន្តទៀតហើយរាល់អ្វីទាំងអស់គឺត្រូវចាំថាឲ្យស្ទាត់ឲ្យច្បាស់នឹងចាអរគុណអូនជូនពរចាអរគុណច្រើនបងសួស្តីចត្រាបាទបងសួស្តីមានស្រុកកំណើតនៅណាដែរអូនបាត់ដំបងបងអ្នកបាត់ដំបងបាទចាអូអ្នកបាត់ដំបងអឺកាសំឡេងបងប្អូនថ្ងៃនេះគឺបងអូនធ្វើបានល្អបងអូនច្រៀងត្រូវភ្លេងត្រូវចង្វាក់ smooth ល្អក៏ប៉ុន្តែត្រង់កន្លែងការពៀសំឡេងខ្លួនឯងគឺបងអូនអត់តន់មានគឺថាអត់តន់មានបច្ចេកទេសក្នុងការប្រើប្រាស់ដូចអញ្ចឹងយើងនៅត្រង់បាទបងត្រង់បន្តិចតែអញ្ចឹងមិនអាចដូចថាពិបាកតាក់ចិត្តសម្រាប់អ្នកស្ដាប់ចូលបងចង់ឲ្យបងអូនបង្កើនពីលើនឹងតិចទៀតទៅលើសមត្ថភាពសំឡេងរបស់យើងយើងមានគុណភាពឲ្យសំឡេងគ្រាន់តែយើងអត់តន់ដឹងថាត្រូវប្រើយ៉ាងណាឲ្យបានល្អហ្នឹងហើយអូនអរគុណសង្ឃឹមថាលើក្រោយទៀតអូននឹងខិតខំប្រឹងប្រែងធ្វើឲ្យបានអរគុណបងអរគុណទីស្ដីបងដំបងបងអរគុណដល់ចត្រាដែលបានលើកយកបទចម្រៀងដែលបងច្រៀងយកមកប្រកួតនៅក្នុងថ្ងៃនេះបាទបងអឺបាញ់មិញបងស្ដាប់ទៅបងមានការថ្លឹងថ្លែងមុននឹងការសម្រេចចិត្តបាទដូច្នេះបងចង់ឲ្យចត្រាមានអ្វីដែលគេហៅថាឲ្យពិសេសជាងនេះបន្តិចទៀតបាទបាទបងសម្រាប់ឲ្យរូបបងក៏ដូចជាខូចទាំងអស់ក៏ដូចជាទស្សនិកជនក៏មានការចាប់អារម្មណ៍ទៅលើសម្លេងរបស់បងអូនបាទបងប៉ុន្តែនៅពេលដែលបងស្ដាប់ទៅសម្លេងរបស់បងអូនហាក់ដូចជាគេហៅថានៅខ្ចីបាត់ពិសោធន៍នៅក្នុងការប្រើប្រាស់បន្តិចអញ្ចឹងសង្ឃឹមថាចត្រានឹងមានកម្លាំងចិត្តស៊ូបន្តទៀតហើយខិតខំប្រឹងប្រែងបន្តទៀតពេលវេលាមិនយូរទេសម្រាប់បងអូនគឺពេលវេលារហ័សណាស់ដូច្នេះអ្វីដែលយើងត្រូវធ្វើនៅក្នុងពេលនេះគឺបង្កើននៅបាត់ពិសោធន៍និងទេពកោសលសម្រាប់ឱកាសក្រោយទៀតបាទបងអរគុណច្រើនអរគុណចត្រាបាទបងហើយបាទថ្ងៃនេះបងអូនមិនបានទទួលការបង្រៀនកៅអីពីពួកយើងទាំងអស់គ្នាក៏ប៉ុន្តែបងអូនបានទទួលនៅបទពិសោធន៍ជាច្រើនពីពួកយើងទាំងអស់គ្នាចាំថ្ងៃនេះជាមេរៀនមួយសម្រាប់យើងហើយពង្រឹងខ្លួនឯងភាសាទៀតពីព្រោះបងអូនមានសមត្ថភាពអរគុណពួកយើងស្វាគមន៍ជួបបងអូនម្ដងទៀតនៅរដូវកាលក្រោយអរគុណបងច្រើនបងអរគុណអូនចាចាអរគុណអូនបងអូនតាមទៀតសូមសូមពីរហើយតែកន្លែងតទៀតនឹងឯងសង្ឃឹមថាខ្ញុំអាចទៅបានសោកស្ដាយបងណាបាទបងបាទអីយោណាអរស៊ីតបាទបងតែនេះគឺជាចាប់ទៅពីបទពិសោធន៍មួយយើងមេរៀនសម្រាប់យើងបាទបងបាទលើកទី1លើកទី2មិនជោគជ័យលើកទី3លើកទី4ធ្វើមិនតស៊ូដល់រហូតដល់ជោគជ័យបាទបាទបងចាចុះមានអីចង់និយាយទៅកាន់ទេសីជួយបាទចុះចុងក្រោយខ្ញុំបាទក៏អត់សុពន្ធចិត្តអីពីព្រោះខ្ញុំគិតថាបើមិនជាខ្ញុំអត់មានសមត្ថភាពទេអត់អាចមកដល់វគ្គនេះបានទេបាទត្រូវបាទបងមើលឃើញកត្រាអត់ភ័យលើឆាកនឹងធ្វើបានល្អប៉ុន្តែគំថាយើងនៅមានកម្រិតនៅឡើយណាបាទបាទបាទអូខេអរគុណជូនពរក្រោយណាបងណាបាទអរគុណអូន The Voice Cambodia រដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិ